ជូរព្រឹកចិត្តដល់ខែប្រមូលផលហើយបងប្អូនបើសិនជាបងប្អូនណាត្រូវការយកទៅធ្វើភេសជ្ជៈយកទៅអីអាចតាក់ទងបានថ្លៃស្រស់ក៏មានដែរហើយចង់បានក្រៀមក៏មានដែរតម្លៃទៅតាមនឹងហ្នឹងហើយចិត្តដល់ខែប្រមូលផលហើយពិសេសបងប្អូនដែលលក់ភេសជ្ជៈបើចង់យកភេសជ្ជៈធម្មជាតិជំនួយសុខភាពបេះដូង អាចតាក់ទងបានបងប្អូនអ្នកយកទិញយកទៅហូបក៏បានអ្នកយកទៅលក់ភេសជ្ជៈលក់អីក៏បានដែរបងប្អូនផ្លែច្រើនណាស់តាក់ទងមកឥឡូវមានផ្លែស្រស់ចង់បានផ្លែស្រស់ក៏មានចង់បានផ្លែក្រៀមក៏មានអានេះពូជពូជមកពីស្រុកគេបងប្អូនមិនមែនពូជរបស់ខ្មែរយើងទេអាពួកនេះពូជផ្លែធំធំពូជនេះផ្លែធំធំមានច្រើនដែរឆ្នាំនេះដាំបានច្រើនគួរសមចឹងចិត្តដល់ពេលប្រមូលផលហើយ ហើយចាប់អារម្មណ៍យកទៅធ្វើភេសជ្ជៈសម្រាប់ញ៉ាំនៅផ្ទះតាមផ្ទះអញ្ចឹងទៅអាពួកនេះភេសជ្ជៈនេះវាល្អបងប្អូនវាភេសជ្ជៈបែបធម្មជាតិណាអញ្ចឹងយើងអាចយកញ៉ាំជំនួយសុខភាពយើងហើយវាឆ្ងាញ់ទៀតហើយបើបងប្អូនទិញទៅហើយថាអូអ្នកលក់ចង់សុំពូជខ្លះដើម្បីធ្វើពូជទុកហូបខ្លួនឯងឆ្នាំក្រោយអីអ្នកលក់នេះអត់កំណាញ់ទេបងប្អូនអាចចែកពូជបានចង់យកទៅធ្វើពូជអាចចែកពូជដាក់គ្រាប់ដាក់អីឲ្យទៅខ្លះបានអញ្ចឹងមកផ្លែតាំងពីគល់រហូតដល់ចុងនេះដាំវាខាងនេះដាំវារៀងអំបើចឹងវាផ្លែធំផ្លែធំធំល្អខាងនេះធំធំណាបងប្អូននេះមិនពូជរបស់ខ្មែរណាហើយខាងនេះជា BA ម្ជូរព្រឹក BA ម្ជូរព្រឹករបស់យពេជ្រណាបងប្អូនណាចង់ទិញមានព្រីប្រុសស្អាតមួយទុកសម្រាប់មើលនេះប្រុសស្អាតនេះមកកូនញ៉ាំមួយមើល។